នេះគឺជាសកម្មភាពរយៈពេលមួយយប់នៃការបោះតង់របស់ខ្ញុំដែលនៅចិត្តទីក្រុងភ្នំពេញរបស់យើងទេគឺនៅក្បែរភ្នំបាសិទ្ធនេះឯងហើយនេះដែរគឺជាការជិះម៉ូតូខ្ញុំដើម្បីឆ្ពោះទៅរកគោលដៅមួយដែលបានកំណត់ទុកដើម្បីទៅបោះតង់យប់នេះតាមផ្លូវគឺទេសភាពស្អាតមែនទែនពេលដែលយើងចេញទៅក្រៅក្រុងហើយយើងមើលមកទីក្រុងវិញអូ my god វាពិតជាស្អាតហើយមកដល់ទីកន្លែងដល់ពេលយប់ខ្ញុំក៏បានបញ្ញាយកអវ៉ាន់ចុះពីលើម៉ូតូដើម្បីរៀបចំ set up តង់ set up តុបនិងយកសម្ភារៈផ្សេងដើម្បីយកមកដាក់នៅខាងក្រៅកាតាបហើយការតម្លើងតង់ម្នាក់ឯងនេះដែរគឺមានភាពងាយស្រួលមែនទែនវាមិនពិបាកនោះទេហើយវាក៏ជាការពង្រឹងយើងខ្លួនឯងដែរឲ្យរៀនចេះធ្វើអ្វីម្នាក់ឯងមិនចាំបាច់មានអ្នកណាជួយទេចឹងហើយគឺខ្ញុំបានកំពុងតែតម្លើងចឹងដើម្បីដាក់វាភ្ជាប់គ្នាតម្លើងតង់ទៅហើយក៏យកតុខ្ញុំមក set up បន្តបើយើងអត់មានតុទេយើងអាចពិបាកបន្តិចនៅក្នុងការធ្វើម្ហូបនិងការអង្គុយព្រោះអីនៅដីប្រភេទនេះដែលជាវាស្រែនេះគឺវាសម្បូរទៅដោយស្មៅច្រើនមែនតើអញ្ចឹងពេលដែលយើងមានតុគឺយើងស្រួលអង្គុយមែនតើហើយនេះគឺជាអវ៉ាន់របស់ខ្ញុំមានតាំងពីកំបិតមានតាំងពីតុកាមេរ៉ាដេកគ្រឿងទេសអ្វីផ្សេងដែរចាំបាច់សូមរីករាយទស្សនានឹងការធ្វើម្ហូបរបស់ខ្ញុំជាមួយនឹងភ្លេងរណ្ដំជក់ចិត្តមែនតើOkay guys ស្ដី Oh my god យើងអ្នកទាំងអស់គ្នាបន្ទាប់ពីមើលវីដេអូដែលខ្ញុំធ្វើម្ហូបស្ងោរសាច់មាន់ចិត្តស្វាយយកល្មុតញ៉ាំហើយឥឡូវនេះគឺម៉ោងប្រហែលជាម៉ោង 12 ហើយ solo លើកនេះគឺ solo អត់នៅក្នុងវ័យទេគឺនៅចិត្តភូមិនៅជីក្រុងដែរទេហើយអ្វីដែលសំខាន់គឺដល់នេះគឺវ៉ាវមានកាយមើលតែដឹងថានៅក្នុង GoPro អាចចាប់កាយនៅខាងក្រៅបានអត់ទេតែខាងខ្ញុំអង្គុយមើលកាយនៅម្នាក់ឯងអង្គុយមើលកាយនៅនេះឯងមែនតើវាមានកាយយ៉ាឥឡូវគឺម៉ោង 12 ហើយអញ្ចឹងមានតែគេហើយចាំបើកភ្នែកមកវិញយើងស្ដាយពេលទឹកជាមួយនឹងទេសភាពនៃស្រែហើយជាមួយនឹង sunrise Yes good night everybody
ឯងឈៀននៅកណ្ដាលវាមានតែម្នាក់ឯងគាត់ហើយយកមិញមើលមីកាបេស្អាតមែនតើរីឡែកមែនតើតែតោះដល់ថាបាត់អត់ breakfast oh my god ចប់មកឥឡូវមានតែគួយលេងចាំឲ្យយ៉ាងថ្ងៃតិចជិះម៉ូតូទៅរកបាយញ៉ាំក្នុងភូមិវិញអើយចោលយ៉ាជិះ breakfast កើតពិសាអីយកមិញខ្ញុំចេញធ្វើការហើយខ្ញុំមិនដឹងទៅណាថាបងប្អូនអ្នកដើរដូចគ្នាចូលអារម្មណ៍មួយហ្នឹងឯដែលយើងនៅតែពេញយើងនៅតែធ្វើការរហូតយើងខានចេញទៅដើរលេងខានចេញទៅបោះតង់រយៈពេល 2-3 ខែអញ្ចឹងវានៅអត់សុខដល់ពេលអញ្ចឹងល្ងាចមិញគឺខ្ញុំនៅអត់សុខខ្ញុំគាត់ថាអត់ត្រូវតែចេញរកកន្លែងណាបោះតង់មួយសិនណាដល់ពេលចេញមកលឿនពេកទិញតាមហូបរយៈពេលយកភ្លេចគាត់ថាត្រូវ breakfast ដល់ពេលខានបោះយូរពេកភ្លេចមហូប breakfast ពេលផឹកmy god ហើយមួយវិញទៀតដោយសារអីនៅនេះគឺនៅក្បែរភ្នំពេញយើងដែរទេមិនមែនជាតំបន់ទេសចរជាបៃភ្នំអីទេនៅនេះមានដែរភ្នំតែមិនមែនជាភ្នំធំទេគឺភ្នំទូចមកល្មមដែរយ៉ាហើយយកមិញគឺខ្ញុំនិយាយថាមកនេះលក្ខណៈជប់សងវិញអញ្ចឹងគឺខ្ញុំជិះមក0ប្លុកហ្នឹងគឺខ្ញុំជិះដើររកន្លែងណាគេងតម្រាំទៅរកបាន7-2 ម៉ោងកន្លែងដែលខ្ញុំរកបានតាំងពីដំបូងគឺវាមកទៅអូខេគួរចង់ដេកមានដើមឈើមានគុំស្មៅអីអាចបាំងភ្នែកនៅបានគួរសក់ប៉ុន្តែដីទាំងអស់នោះគឺពោពេញដោយរបងភូមិព័ទ្ធជុំវិញដែលជាដីឆ្ការរបស់គេអញ្ចឹងខ្ញុំត្រូវមូសពីមួយកន្លែងទៅមួយកន្លែងរហូតដល់ខ្ញុំ search Google តោះតែឃើញដីកន្លែងនេះក៏សម្រេចចិត្តជីមកកន្លែងនេះភ្លាមហើយមកគឺដីទលាយអត់មានចកាគេទេគឺដីវាស្រែយ៉ាអញ្ចឹងក៏សម្រេចចិត្តថាដាក់តង់ដេកនៅនឹងទាំងយប់តែវាគ្រោះថ្នាក់ដែរនេះចូលលក្ខណៈsurvival ប៉ុន្តែ survival នៅក្បែរភូមិដែរទេមិន survival នៅក្នុងព្រៃជ្រៅក្នុងព្រៃជ្រៅអីទេតង់បែបនេះវាហៅបោះតង់តន់ហន់ហើយវាក៏គ្រោះថ្នាក់ដែរបោះតង់បែបនេះតែសារដែលខ្ញុំធ្លាប់ដើរច្រើនវាមិនច្រើនអីណាច្រើនដូចគេខ្ញុំធ្លាប់ដើរប្រហែលដងគឺវាបទពិសោធន៍គ្រប់គ្រាន់សម្រាប់ដើរម្នាក់ឯងព្រោះខ្ញុំក៏អាសាចូលព្រៃឡើងភ្នំម្នាក់ឯងនឹងយប់ដែរអញ្ចឹងហើយបានខ្ញុំហ៊ានមកនេះតែមកនេះក៏មិនអ៊ូតអាងថាខ្លួនឯងខ្លាំងអីដែរគឺមកនេះមកដោយ slow មកដោយចិត្តល្អបរិសុទ្ធទាំងផ្លូវក្នុងទាំងផ្លូវអមនុស្សទាំងមនុស្សដែលមានជីវិតរស់នៅហ្មងពេលយើងទៅដេកនៅកន្លែងណាមួយអញ្ចឹងចូលដល់ទឹកដីគេគឺយើងត្រូវតែសុំត្រូវតែ slow boat ទន់ភ្លន់និយាយសុំគេតាមការគូសំហើយយប់នេះសុំមកគេនៅនេះមកយប់ហើយពេលយើងចំអិនហូបហើយយើងដាក់សែនឲ្យគេអីចឹងទៅហ្នឹងគឺយើងសុខហើយតែយើងសុំគេគឺយើងសុខហើយចំពោះផ្លូវមនុស្សដែលមានរស់រានមានជីវិតវិញអាហ្នឹងវាពិបាក control បន្តិចព្រោះអីយប់មិញគឺខ្ញុំធ្វើអីអត់លះទេដោយសារអីនៅជុំវិញនេះសិតតែភូមិហើយមានផ្លូវអ្នកភូមិជិះឆ្លងកាត់ទៅមកហើយដល់ពេលអញ្ចឹងខ្ញុំត្រូវបិទភ្លើងផងបើកភ្លើងផងអត់ហ៊ានបើកភ្លើងភ្លឺខ្លាំងអត់ហ៊ានបើកយូរព្រោះខ្លាចអ្នកភូមិឃើញប៉ុន្តែនៅតែមានអ្នកឃើញហើយមានអ្នកភូមិប្រចាំពិលដាក់ផ្នែកខ្ញុំវិញទៀតជុំមិញអញ្ចឹងធ្វើឲ្យខ្ញុំយប់មិញនៅដល់ម៉ោង12តម្រាំតែដាច់ចិត្តដេកហើយក៏អត់ដេកឲ្យលុកស្កប់ស្កល់ដែរគឺដេកធ្វើម៉េចដើម្បីកុំឲ្យខ្លួនឯងបាត់កម្លាំងហើយនឹងអាច control សុខភាពរបស់ខ្លួនឯងនៅយប់មិញយប់មិញគឺអត់អីដែរគឺខ្ញុំបានសុខហើយព្រោះខ្ញុំសុំអានេះបើអ្នកអត់ជឿខាងហ្នឹងហើយជាក៏អត់ទៅយល់ទេ
ព្រោះអីយកមិញខ្ញុំដាក់សែនខ្ញុំសុំថាឲ្យជួយបាំងផ្នែកពីមនុស្សអាក្រក់អីចឹងទៅយកមិញខ្ញុំដេកបានសុខមែនខ្ញុំយកមិញខ្ញុំភ្ញាក់ច្រើនដងមែនតែភ្ញាក់មកគឺអត់អីទេគឺ safety មែនតែហើយខ្ញុំជាមនុស្សមួយដែលឆាប់ដឹងបើសិនជាមានអារម្មណ៍ថាអត់ safety ទេខ្ញុំឆាប់ដឹងប៉ុន្តែយកមិញគឺអត់មានអារម្មណ៍ចម្លែកអត់មានអារម្មណ៍ឲ្យអត់សុខភាពគិតរហូតទេអញ្ចឹងគឺវាល្អមែនតើហើយអាចនឹងមកកន្លែងនេះភាសាទៀតមកដោយ solo អត់ដឹងថាមកដោយ solo ឬនាំ team មកទេប៉ុន្តែកន្លែងនេះអែមមែនតើហើយជុំវិញនេះសិតតែវាស្រែស្អាតអ្នកចូលចិត្តទេសភាពអ្នកចូលចិត្តបោះតង់គឺប៉ុណ្ណឹងអែមហើយទេសភាពស្អាតហើយស្ងប់ស្ងាត់វាអត់មានលឺសលេងបាសសលេងម៉ូតូសលេងឡានផឹកឡើងលឺខ្លាំងជាប្រេទៀតអីទេចឹងនៅតាមអស់ចិត្តយើងអត់ prefer ញ៉ាំហ្នឹងមកមើលអូយកោតខ្លួនឯងទៅមកចេះភ្លេចទិញ prefer មកកើតហ្មងជាដល់នោះហេ Watch